ចំឡើយត្រានត្រើយច្បាស់ឆ្លើយថាទេព្រោះយើងទាំងពីររួមមានឋានៈស្នេហ៍មានវណ្ណៈដូចមេធរណីអូនខំរកគ្រប់វិធីក្រែងបានផ្សារភ្ជាប់ដួងចិត្តទួយយូឆប់ក្តីស្រីថ្លៃនៅតែប្រាថ្នាព្រោះរឿងស្នេហាជារឿងមួយដែលសំខាន់សុំទុំផំចុងប្រស្នេហ៍អូនអើយជាប់ចិត្តបងហើយគ្មានអ្វីហាមបានលំខ្លួនអូនលំទៀងប្រាព្រោះតែក៏លៀនអូនហួងហើយសូក្តៅក៏មិនថាតែអូនអាចសន្យាបងបានបើបងជាគូព្រេងហួងហែងគ្រប់រឿងហើយណាថានេះចេញពីដួងใจប្រថ្លៃអាសូអូនផងមិនចង់ត្រឹមតែគំនិនអូនចង់បានក្នុងបេះដូងបងថ្លៃស្រីថ្លៃដឹងចិត្តសំរងដឹងខ្លួនប្រកបឲ្យស័ក្តិសមជាសង្សារមើលទៅបាននេះជាប្រំលីខិតកំរិតស្នេហ៍អូនអើយបានជួបថ្លៃអូនត្រៀមខ្លួនត្រៀមចិត្តលូខ្សែលុងដល់ថ្ងៃបានបេះដូងបងអូនវងវែងចាំ